អីបាញ់នេះឃើញវាធ្លាក់នៅនឹងច្បាស់ណាស់ហ่าអីអ្មេក៏មិនឃើញទៅវិញប្រហែលជាវារត់ពួនបាត់ទៅហើយទៅដឹងហ៎ទៅអឿនវានៅក្នុងគុំព្រៃនោះតាអើដាក់ឯងឲ្យប្រកាច់តែមកអាតាមិនបាច់បាញ់នាំទៅខាតគ្រាប់ទេទោះឲ្យខ្ញុំប្រើថ្មនេះគប់វិញអូយអូយអាណាគប់អញមួយអីពូមីនតាហើយពួកមកធ្វើអីនៅកន្លែងនេះអីចេះសួរចឹងកើតអាគឺយើងមកដោះទុកសัตว์ហ្នឹងណាអីឯងមកដោះទុកសัตว์អីនៅកន្លែងហ្នឹងទៅវិញអា ហើយឯងនេះមានឃើញអាអេលៀនក្រៅភក់មកក្បាលទេវាធ្លាក់មកម្ដុំហ្នឹងមិញនេះអេដូចជាអត់មានឃើញអីផងតាហើយអេលៀនយ៉ាងម៉េចទៅអេឯងនេះពិតជាមិនដឹងអីបែនវៃមុននេះវាមានថាសហោះពួកអេលៀនវាមកអុកលុកក្នុងភូមិយើងបាញ់គេបាញ់ឯងពេញមិនដឹងទៅហើយមែនហើយចុះពួកឥឡូវធ្វើអីបានជាអត់ដឹងរឿងអីសោះអញ្ចឹងចុះឯងមិនឃើញទេអីគឺយើងកំពុងតែរវល់ជុះហ្នឹងណាអើយយ៉ាប់មែនអាតោះអាស៊ុយយើងទៅរកកន្លែងផ្សេងទៀតអេពីអ្នកនេះសាំមែនមកតាមរកអេលៀនអីនៅកន្លែងឯងជុះទៅវិញអីជុំកុំឆាយអឺស្អីគេចាក់គូតយើងហ្នឹងហ៎អឺនេះនេះនេះគឺអេលៀនមែនទេអូស៊ីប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 ស្អីគេស៊ីបស៊ីបហ្នឹងអាស៊ីបស៊ីបស៊ីបជួយខ្ញុំផងអីអានេះនិយាយខ្មែរបានទៀតហ៎ហើយឯងមិនបានជាមកអុកលោកថាមនុស្សលោកយើងអញ្ចឹងស៊ីបស៊ីបស៊ីបអត់បានអុកលោកទេស៊ីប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 ពូមីពូមិនទាន់ចេញពីកន្លែងជួននឹងទៀតហ៎អានេះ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 គឺអេលៀនទេតាអើយខ្ញុំទៅហៅទៅអឿនសិនជុំសិនអាស៊ុយឯងទៅហៅទៅអឿនមកធ្វើអីគឺហៅគាត់ឲ្យមកកំចាត់វាហ្នឹងណាណែឯងនេះកំចាត់វាធ្វើអីទៅអេលៀននេះវាស្លូតទេតាអើយអីក៏ពូដឹងថាវាស្លូតព្រោះមុននេះយើងបានសួរនាំវាខ្លះដែរវាណាមកបានមកអុកលោកភូមិយើងទេចុះវាចេះនិយាយភាសាមនុស្សដែរមែនទេមិនមែនទេគឺយើងជាអ្នកចេះនិយាយភាសាអេលៀនបានយល់ពាក្យវានិយាយហ្នឹងណាយីពូចេះភាសាអេលៀនទៀតអញ្ចឹងពូសួរឈ្មោះវាទៅមើលតើវាឈ្មោះអីអូអឺស៊ីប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 អឺឈ្មោះអីអូស៊ីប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 មេសាអូវាប្រាប់ថាវាឈ្មោះមេសាអើយឈ្មោះមេសាឈ្មោះមើលតែខ្មែរយើងហើយមុននេះវាប្រាប់ឲ្យយើងជួយវាប្រហែលជាវាណាចង់ទៅភពវាវិញហើយខ្ញុំថាវាទៅវិញមិនកើតទេព្រោះពេលនេះទៅអឿននឹងអ្នកភូមិកំពុងតែតាមរកមុខវាសម្បើមណាមើលទៅវាស្លូតអញ្ចឹងប្រហែលជាមានការយល់ច្រឡំអីមួយហើយយើងណាត្រូវតែជួយលាក់ទុកវាសិនកុំឲ្យទៅអឿនដឹងទេហើយពួកឯងនេះដូចឈរជជែកគ្នាធ្វើអីឯមិនណាក៏មិនទៅជួយដើររកអេលៀននោះទៅអើយតាតាមមកចំពេលល្មមអីចំពេលស្អីទៅអាអ្នកតាតាណាខំរកអីទៀតអេលៀននោះប្រហែលជាវាទៅស្រុកវាវិញបាត់ទៅហើយអើយយើងមិនជឿទេបើវាទៅបែតណាវាឃើញថាហោះមកយកវាទៅហើយហឹមឯអេលៀនចង្រៃនេះឲ្យតែយើងឃើញណាបាញ់ឲ្យអាយ៉ាស់ក្បាលតែមកអាពូមីយើងគិតធ្វើយ៉ាងម៉េចទៅចំពោះអេលៀននេះយើងគិតថាមានតលាក់វានៅផ្ទះរបស់ឯងមួយរយៈសិនទៅពូមិនក៏ឆ្លាតម្លេះផ្ទះពូម្លាក់ម្លាក់នៅផ្ទះខ្ញុំទៅវិញគឺមកពីផ្ទះយើងវាធំជាងផ្ទះឯងទើបពិបាកលាក់ស៊ីបស៊ីបអឺស៊ីបស៊ីបស៊ីស៊ីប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 អើយហើយវានិយាយថាម៉េចហ្នឹងពូគឺវានិយាយថាវាចង់ស៊ីកលៀនគោអាមីបោះហើយទៅអឿនមកទៀតហើយឯងចាំនិយាយប្រវែងដានគាត់ទៅយើងយកអាមេសាទម្លាក់ទុកសិនតែអាស៊ុយហើយឯងណាមានរកឃើញវាអត់ខ្ញុំរកឃើញតែខ្ញុំត្រូវប្រវែងដានតាសិនអីប្រវែងដានយ៉ាងម៉េចអាស៊ុយអាអូខ្ញុំចង់និយាយថាពេលខ្ញុំឃើញវាខ្ញុំនឹងប្រវែងដានវាឲ្យមករកតាអើល្អណាស់ឯងធ្វើម៉េចណាត្រូវទៅរកវាឲ្យឃើញដើម្បីឲ្យយើងកម្ចាត់វាចោលអាអាស៊ុយហើយមិនផ្ទះឯងអង្គើអញ្ចឹងអាអូប្រហែលជាផ្ទះខ្ញុំវាហាត់ប្រានហើយអេផ្ទះចេះហាត់ប្រានអាម៉េចទេអាមែនហើយតាផ្ទះខ្ញុំនេះឲ្យទៅដល់ថ្ងៃត្រង់គឺវាតែងតែហាត់ប្រានដើម្បីសុខភាពជានិច្ចអាផ្ទះឯងចេះដើរទៀតនោះអូប្រហែលជាវាចង់ដើរលេងខាងក្រៅហើយអើយវាមិនដែលទេអាស៊ុយប្រកាសជាមានអ្វីមួយយ៉ាងនៅក្នុងហ្នឹងហើយអើយតាតាជប់សិនតា